ទឹកភ្នែកស្ដាយកំហុសរបស់កូន កំហុសឆ្គងទាំងឡាយដែលកូនធ្វើខុសចំពោះម៉ែឲ្យកូនសុំទោសផងណាម៉ែកូនស្ដាយណាស់នៅរាល់អំពើដែលកូនធ្វើទៅមិនបានគិតធ្វើឲ្យម៉ែលំបាកចិត្តយំសោកសង្រេងព្រោះកូនពីមុនកូនតែងតែមើលរំលងម៉ែកូនមិនបានដឹងថាម៉ែគឺជាអ្នកមានគុណកម្រិតណាសម្រាប់កូនទេកូនធ្វើឲ្យម៉ែយំគ្រប់ពេលវេលាកូនមិនដែលមានចិត្តនឹកអាណិតម៉ែឡើយតែពេលនេះទើបកូនដឹងថាទឹកភ្នែករបស់ម៉ែមានតម្លៃប៉ុណ្ណាសម្រាប់កូនកូនតែងគិតខុសចំពោះទឹកភ្នែកម៉ែកូនមើលងាយទឹកភ្នែកម៉ែថាម៉ែមិនដឹងជាកំសត់ខ្លួនស្អីទេថ្ងៃណាក៏ឃើញតែយំតែពេលនេះទើបកូនដឹងថាទឹកភ្នែកដែលស្រក់ហូរមកគឺមិនមែនចេះតែស្រក់មកដោយងាយៗនោះទេព្រោះតែមានការឈឺចាប់ក្នុងចិត្តខ្លាំងទើបចេះតែបណ្ដាលឲ្យទឹកភ្នែកហូរមកដោយហាមឃាត់មិនបានកូនចាំបានពេលមួយដែលកូនធ្វើខុសធ្ងន់ដែលមិនអាចលើកលែងទោសឲ្យបានតែម៉ែមិននិយាយមួយម៉ាត់ពេលដែលឃើញម៉ែមិននិយាយដូច្នេះទឹកភ្នែកស្ដាយកំហុសរបស់កូនស្រក់មកដោយគ្មានការតាំងចិត្តទុកជាមុនអ្នកម្ដាយអើយរ៉ាអាសូរក្រៃគ្មានថ្ងៃអើយរ៉ាសុកនឹងគេគ្រប់ពេលអើយរ៉ាគ្មានទំនេររិះរេអើយរ៉ាថែបុត្រថ្លៃព្រលឹមអើយរ៉ាទល់ប្រលប់គ្មានឈប់អើយរ៉ារៀងរាល់ថ្ងៃថ្នាក់ថ្នមអើយរ៉ាបុត្រពិសីភក្តីអើយរ៉ាស្មោះស្ម័គ្រពិតកូនស្ដាយអើយរ៉ានៅកំហុសធ្វើខុសអើយរ៉ាមិនបានគិតខុសកាយអើយរ៉ាវាចាចិត្តគ្មានគិតអើយរ៉ាថាខុសឡើយបើម៉ែអើយរ៉ាល្អម្លឹងម្លឹងមិនខឹងអើយរ៉ាបុត្រត្រានត្រើយតែកូនអើយរ៉ាមិនដឹងឡើយខុសហើយអើយរ៉ាតែមិនកែពេលនេះអើយរ៉ាណាអ្នកម្ដាយកូនស្ដាយអើយរ៉ាឥតលហើយលហែស្ដាយចិត្តអើយរ៉ាម្ដាយខំថាកូនបែអើយរ៉ាមើលរំលងទឹកភ្នែកអើយរ៉ាស្ដាយកំហុសហូរច្រោះអើយរ៉ាជ្រែកបេះដូងសោកស្ដាយអើយរ៉ាសែនសៅមងក្នុងទ្រូងអើយរ៉ាអាណិតម៉ែឱសថបុរាណមេងលៀងជួយដល់អ្នកមានកូនតាមប្រាថ្នានិងជួយដោះស្រាយបញ្ហាផ្លូវភេទឯកទេសកែរោគឫដុងបាតទលាមួកពើងលៀននិងធ្វើឲ្យអាយុវែងយើងមានផលិតផលអាហារបំប៉ននិងឱសថបុរាណដូចជាស្រាឱសថបុរាណចំណាំងឈើប្រភេទស្ងោស្រាយសមុទ្រស្ពឺរ៉ូរីណាដំណាប់ផ្លែឈើសម្រួលការបត់ជើងនិងសម្រក់ទម្ងន់តែបៃតងសុខភាពនិងកាហ្វេសុខភាពឯកទេសកែរោគដូចជាទឹកនំផ្អែមលើសឈាមស្លាប់មួយចំហៀងខ្លួនរោគស្ត្រីទូទៅមហារីកគ្រប់ប្រភេទក្លូនលូនខ្សោយផ្លូវភេទអត់កូនក្រពះពោះវៀនរ៉ាំរ៉ៃឈឺសន្លាក់ដៃជើងនិងថ្លើមគ្រប់ប្រភេទខ្សោយបេះដូងស្គមរីងរៃហែវហត់អស់កម្លាំងហូបមិនបានសម្រាលមិនលក់ឬដងបានទលាមួកនិងជំងឺទូទៅគ្រប់ប្រភេទទៀតសម្រាប់អ្នកដែលមិនឈឺក៏អាចប្រើការពារទុកមុនគឺធ្វើឲ្យសុខភាពកាន់តែល្អរឹងមាំបើលោកអ្នកចង់ឲ្យឪពុកម្ដាយលោកអ្នកមានសុខភាពរឹងមាំហើយល្អប្រសើរនោះត្រូវប្រើជាចាំបាច់ឱកាសពិសេសទិញ2ឈុតថែមជូន1ឈុតលោកអ្នកអាចធ្វើការទំនាក់ទំនងទិញតាមរយៈ page ផ្ទាល់ឬក៏ inbox ក៏អាចទាក់ទងតាមលេខទូរស័ព្ទដែលនៅខាងក្រោមនេះឱសថបុរាណមេងលៀងមួយឈុត120,000រៀលឬ30ដុល្លារទិញ2ឈុតថែមជូន1ឈុតដឹកជញ្ជូនឥតគិតថ្លៃសារាយសមុទ្រស្ពឺរ៉ូរីណា45ដុល្លារក្នុងមួយកំប៉ុងទិញ1ថែមជូន1ទិញ2ថែមជូន4កំប៉ុងដំណាប់ផ្លែឈើ25ដុល្លារក្នុងមួយប្រអប់ទិញ3នៅសល់ត្រឹមតែ70ដុល្លារកាហ្វេសុខភាព15ដុល្លារក្នុងមួយប្រអប់ទិញ5ប្រអប់ថែមជូន1ប្រអប់តែបៃតងសុខភាព15ដុល្លារក្នុងមួយប្រអប់ទិញ5ថែមជូន1ប្រអប់ផលិតដោយលោកគ្រូឱសថបុរាណចំនួនទី8នៃមជ្ឈមណ្ឌលជាតិស្រាវជ្រាវវិទ្យាសាស្ត្របុរាណក្រសួងសុខាភិបាលមានការអនុញ្ញាតបើកអគារលក់ឱសថបុរាណត្រឹមត្រូវនិងសិទ្ធិផ្សព្វផ្សាយតាមច្បាប់គ្រប់គ្រាន់ឧបត្ថម្ភធំដោយលោកគ្រូឱសថបុរាណស៊ូសេងហួរមានលក់ឱសថបុរាណនិងអាហារបំប៉នគ្រប់ប្រភេទឱសថបុរាណ5ទ្វីបម៉េងហេង100គុណផ្សំពីវត្ថុធាតុដើម1000មុខព្យាបាលស្លាប់មួយចំហៀងខ្លួនខ្សោយផ្លូវភេទអត់កូនទឹកនោមផ្អែមលើសឈាមឈឺសន្លាក់ដៃជើងមហារីកគ្រប់ប្រភេទជួយឲ្យអាយុវែង រឹងមាំមិនងាយឈឺសាច់ចាំក្មេងជាងវ័យនិងជំងឺទូទៅគ្រប់ប្រភេទទៀតមិនឈឺក៏ប្រើបានដើម្បីការពារទុកមុន សហការឧបត្ថម្ភដោយ ផលិតផលថ្មីផលិតផលថ្មីទើបមកដល់ថ្មីស្រឡាងរួមមានគឺឱសថបុរាណចិនឱសថបុរាណខ្មែរឱសថបុរាណពិភពលោកផលិតចេញពីវត្ថុធាតុដើម5ទ្វីបមានទាំងប្រភេទត្រាំស្រាស្ងោរហូបសូន្យជាគ្រាប់ធម្មជាតិសុទ្ធ 100% ឱសថបុរាណចិនសែស្របតាមក្បួនតម្រាអាយុវែងនៃរាជវង្សចិននិងរូបមន្តឱសថបុរាណខ្មែរសម័យអង្គរពិតជាអស្ចារ្យឱសថបុរាណទឹកម៉េងហេងឆ្ងាញ់ពិសាជួយប្រយុទ្ធប្រឆាំងជំងឺទូទៅផ្គុំដោយឱសថបុរាណចិនខ្មែរបូករួម5ទ្វីបបញ្ចូលគ្នាធ្វើឲ្យអាយុវែងថែមទៀតផងព័ត៌មានលម្អិត Hotline បម្រើប្រជាជន24ម៉ោងលើ24ម៉ោង088 25ដើម51 095និង086ការ៉េ2 57 095និង086ការ៉េ3 26 ចូលទៅក្នុងប្រអប់ search របស់ YouTube និងវាយពាក្យថាស៊ូសេងហួរសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូអប់រំថ្មីៗជាច្រើនទៀត ចាសសូមជម្រាបសួរបងប្អូនទាំងអស់គ្នានាងខ្ញុំគឺជាតំណាងចែកចាយរបស់លោកគ្រូឱសថបុរាណសួសេងហួរដែលមានលក់ជាមួយនឹងឱសថបុរាណនិងអាហារបំពន់គ្រប់ប្រភេទដែលមានទីតាំងស្ថិតនៅទីរួមខេត្តសៀមរាបសម្រាប់បងប្អូនដែលចង់ទាក់ទងសួរព័ត៌មានបន្ថែមសូមទាក់ទងមកកាន់លេខទូរស័ព្ទ097ក្រេ4904 069ក្រេ291 095ក្រេ291ចា៎ នាងខ្ញុំតំណាងចែកចាយឱសថបុរាណលោកគ្រូស៊ូសេងហ៊ូមានលក់អាហារបំពន់និងឱសថបុរាណគ្រប់ប្រភេទមានទីតាំងនៅភូមិត្រោះភូមិបាឡាំងស្រុកបារាយខេត្តកំពង់ធំ ខ្ញុំជាតំណាងចែកចាយធំរបស់លោកគ្រូឱសថបុរាណស៊ូសេងហ៊ួរមានលក់ឱសថបុរាណនិងអាហារបំពន់គ្រប់មុខសាខាក្រុងសួងខេត្តត្បូងឃ្មុំទីតាំងស្ថិតនៅទល់មុខផ្សារសួង ជម្រាបសួរនាងខ្ញុំធីតាជាសាខារបស់លោកគ្រូឱសថបុរាណសួសេងហ៊ួរដែលមានលក់ឱសថបុរាណនិងអាហារបំពន់គ្រប់ប្រភេទដែលមានទីតាំងស្ថិតនៅផ្ទះលេខ 76C ផ្លូវ36សូនីសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញ។